សង្គ្រប់នឹងជីវិតសួរបាទពុកម៉ែបងប្អូនមកចូលមកកាន់ Channel Pedelin មកថ្ងៃនេះខ្ញុំមានរូបមន្តបើកម្លាំងសម្រាប់សុខភាពផ្លូវភេទមកទៀតដែរបាទមកចែកជូនដល់ពុកម៉ែបងប្អូនគ្នាអញ្ចឹងបាទមិនថាបរិនារីទេគឺយើងអាចពិសាបានទាំងពីរនេះបាទអញ្ចឹងមុននឹងឡើងលើក្រែបាទយើងធ្វើពិសាបាទមួយចានទៅបាទអញ្ចឹងសម្រាប់រូបមន្តបាទគឺមានទឹកឃ្មុំក្រូចឆ្មាបាទពងមាន់ចេកបាទចេកគឺយើងយកចេកអីក៏បានដែរបាទយើងអត់រើសចេកទេបាទមិនថាចេកអីទេបាទគឺយើងដាក់បានទាំងអស់អញ្ចឹងយើងទៅមើលពីរបៀបធ្វើរូបមន្តនេះបាទទាំងអស់គ្នាបាទអញ្ចឹងឥឡូវគឺយើងគូសពងមាន់ដាក់ទៅបាទពងមាន់គឺយើងយកតែក្រហមវាទេបាទសម្រាប់អក្សរសវាហ្នឹងយើងចោលវាទៅអញ្ចឹងឥឡូវយើងដាក់ពងមាន់ចូលទៅបាទបាទយើងវាយបបាយពងមាន់នេះបាញ់ទៅមកតមកទៀតបាទគឺយើងបាទចិតក្រូចឆ្មាដាក់មួយចំណិតអញ្ចឹងនេះក្រូចឆ្មាដែលខ្ញុំបានចិតហើយបាទអញ្ចឹងយើងច្បាយក្រូចឆ្មាចូលទៅបាទអញ្ចឹងយើងកូរបន្តទៀតទៅបាទបាទអញ្ចឹងបន្ទាប់ពីយើងធ្វើហើយយើងទុកវាមួយឡែកសិនមកបាទហើយយើងយកចានមួយទៀតមកឥឡូវយើងបកបាទបកចេកទៅបាទបាទយើងចាក់ពងមាន់ចូលទៅបាទបាទទឹកឃ្មុំយើងដាក់ទឹកឃ្មុំចូលទៅយើងដាក់មួយស្ព្រាទៅបាទទឹកឃ្មុំអញ្ចឹងគឺយើងអាចពិសាបានហើយពុកម៉ែបងប្អូនគ្នាបាទយើងពិសាមុនពេលចូលគេងមួយរយៈពេល10នាទីឬក៏20នាទីទៅបាទចាំយើងរួមពេទ្យចាំយើងបាទរួមរយៈអីទៅបាទហើយក្នុងមួយសប្តាហ៍បាទយើងធ្វើឲ្យបានបាទ2ទៅ3ដងទៅបាទហើយយើងបាទរយៈពេលតែបាទ3ទៅ4សប្តាហ៍ទេបាទយើងឃើញថាបាទកម្លាំងផ្លូវភេទរបស់យើងបាទខ្លាំងជាងមុនទ្វេដងអញ្ចឹងពុកម៉ែបងប្អូនគ្នាបាទកុំភ្លេចជិះជាវនៅ Channel របស់ខ្ញុំម្នាក់មួយផងបាទដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា